ជាទូទៅស្នេជិនជាទីមេត្រីនៅទីបំផុតទៅគឺយើងបានរើខើញទីក្រុងដែលបានរៀបចំពិធីឆ្លងឆ្នាំសកលបានលល្អជាងគេនៅក្នុងឆ្នាំ2024ហើយដោយនៅក្នុងនោះខេត្តព្រះសីហនុទទួលបានជ័យលាភីលេខ1ហើយដើរពីក្រៅដោយខេត្តបាត់ដំបងនិងខេត្តសៀមរាបសូមបញ្ជាក់ផងដែរថាការជ្រើសរើសទីក្រុងស្អាតសម្រាប់ពិធីបុណ្យឆ្លងឆ្នាំសកលដែលរៀបចំបានល្អជាងគេនេះត្រូវបានធ្វើឡើងដោយគណៈកម្មាធិការ ទីក្រុងស្អាតប្រមជាមួយនឹងក្រសួងเทศចរ ಸಹ កាគ្នាគណៈកម្មាធិការជាតិវិយដំឡៃទីក្រុងស្អាតនឹងក្រសួងเทศចរបានរៀបចំកម្មវិធីប្រគំប្រជាងទីក្រុងដែលមានពិធីបុណ្យឆ្លងឆ្នាំសកលលឲ្យជាងគេប្រចាំឆ្នាំត្រូវបានប្រកបផ្សព្វផ្សាយជាផ្លូវការនឹងបើកឲ្យសាធារណជនចូលរួមបោះឆ្នោត គមត្រលទីក្រុងដែកខ្លួនពេញចិត្តជាងគេបំផតអរិយារយៈពេល២ថ្ងៃតាមរយៈការបោះឆ្នោតគមត្រលើកឯហតុពព្វភ្លេកាចាប់ពីខែ5ថ្ងៃទី31ខែធ្នូឆ្នាំ2023ដល់ខែ5ថ្ងៃទី2ខែមករាឆ្នាំ2024ជាលទ្ធផលទីក្រុងនៃខេត្តចំនួន3បានចាប់ជ័យលាភីដែលទទួលបានសម្លេងគមត្រច្រើនជាងគេបំផុតរមៀន ទី1ខេត្តព្រះសីហនុទី2ខេត្តបាត់ដំបងនិងទី3ខេត្តសៀមរាបគណៈកម្មាធិការជាតិវិដំឡៃទីក្រុងស្អាតនៃក្រសួងទេសចរចូលរួមអបអរសាទរចំពោះជ័យលាភីទាំង3ខាងលើហើយពិធីប្រគល់ពានរង្វាន់នឹងប្រព្រឹត្តទៅក្នុងពិធីអបអរសាទរទីវិជាតិទីក្រុងស្អាតងារពេលខាងមុខ ບໍລິរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅບໍລິរីមេកុងឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ